ដែលទីបំផុតក្រមកូរ៉េខန်းត្បូងបានឡើងទៅវគ្គ16ក្រមចុងក្រោយហើយបន្ទាប់ពីយកឈ្នះក្រមជ្រើសជាតិប៉ូទុយហ្គាល់2-1ការពីយកមិញខណៈក្រមជ្រើសជាតិហ្គាណាប្រកួតចាញ់ក្រមជ្រើសជាតិ អុយរ៉ាកៃសូនទុន2ដែលធ្វើឲ្យលោកអូតូអាដូជាគ្រូបង្រឹកប្រកាសលិលេងពីដំណែងក្រៅធ្លាក់ចេញពីវគ្ជំនួសតាមពូលនេះសម្រាប់ពូលអេក្រុមជ្រើសជាតិហ្គាណាហាក់មានឱកាសជាងក្រុមកូរ៉េខាងត្បូងនិងក្រុមអុយរ៉ាកៃព្រោះមាន3បន្ទូកក្នុងដៃចំណែកពីរក្រុមខាងលើមានត្រឹមមួយបន្ទូកប៉ុណ្ណោះយ៉ាងណាក្រុមអុយរ៉ាកៃបានដាក់សម្ពាធយ៉ាងខ្លាំងទៅលើក្រុមហ្គាណាដោយបានបង្ប៉ោងសំឡេងទីក្រុមហ្គាណារហូតដល់ពីរគ្រាប់ដើម្បីប្រជែងកៅអី លេខ2ក្នុងពូលក៏អាចស្ដាយក្រុមអ៊ុយរ៉ាហ្គាយបានត្រឹមទៀងក្រុមហ្គាណាទម្លាក់ទៅផ្ទះជាមួយគ្នាព្រោះគ្មានក្របបាល់ចំណេញដោយក្រុមកូរ៉េខាងត្បូងដែរប៉ុន្តែចាញ់ចំនួនគ្រាប់សុទ្ធបញ្ចោលទីក្រុមកូរ៉េខាងត្បូងដូច្នេះអាននិយាយបានថាក្រុមកូរ៉េខាងត្បូងពិតជាមានសំណាងមួយលឺមួយពាន់គ្រោះថ្នាក់ទោះយ៉ាងណាគ្រូបងវឹកវ័យ47ឆ្នាំរបស់ក្រុមជម្រើសជាតិហ្គាណាលោកអូតូអេនដូបានមកជំនួសលោកមីឡូវាន់រាជេវិច ដែលត្រូវបានបੰដឹងចេញកាលពីខែកុម្ភៈហើយលោកអូតូអេនដូត្រូវបានតែងតាំងជាគ្រូបង្រឹកបណ្ដាអាសញ្ញនិងបានផ្ដល់ជូននូវកិច្ចសន្យារហូតដល់ខែធ្នូនេះសំបញ្ជាក់ថាសម្រាប់ពូលអេក្រុមជ្រើសជាតិប៉ូទុយហ្គាល់និងក្រុមកូរ៉េខាងត្បូងបានកក់កៅអីឡើងទៅវគ្គ16ក្រុមចុងក្រោយខណៈក្រុមអុយរ៉ាហ្គៃនិងក្រុមហ្គាណាបានកក់សម្បត្តិយន្តហោះត្រឡប់ទៅស្រុកកម្ពុជាវិញបន្ទាប់ពីធ្លាក់នៅវគ្គចែកពូលកាលពីយប់មិញចំណែកនៅពូល G ក្រុមជ្រើសជាតិប្រេស៊ីល នឹងស្វីសក៏បានឡើងទៅយកបន្តផងដែរដូច្នេះការប្រគួតនៅវគ្គ16ក្រុមក្រុមជ្រើសជាតិបូទូយ៉ាត្រូវជួបជាមួយក្រុមជ្រើសជាតិស្វីសចំណែកក្រុមជ្រើសជាតិកូរ៉េខាងត្បូងត្រូវជួបជាមួយក្រុមជ្រើសជាតិប្រេស៊ីល